បងឡាយនឹកឃើញថាមិនដឹងថាថតអីគេឲ្យបងប្អូនបានទស្សនាទេក៏នឹកឃើញថាចង់ថតទេសភាពតាមដងផ្លូវឲ្យបងប្អូនបានមើលមកពីធ្វើការដូចសប្ដងហ្នឹងណាប៉ុន្តែនឹកឃើញថាខ្ជិលជិះតាមផ្លូវធំចង់ជិះតាមផ្លូវកាត់ក្រោយឃ្លាំងវិញមិនដឹងថាត្រូវថតអីឲ្យបងប្អូនបានមើលទេក៏ចេះតែទាញទូរស័ព្ទយកមកថតនេះថតនោះឲ្យបងប្អូនបានមើលទៅប៉ុន្តែសំណាងល្អដែរប្រទះជាមួយនឹងដើមតាគៀបក្តាមមួយដើមធំយ៉ាងសម្បើមតែម្ដងមុនពេលទៅទស្សនាសកម្មភាពខ្ញុំបេះផ្លែតាគៀបក្តាមឥឡូវមកមើលទិដ្ឋភាពតាមដងផ្លូវតាមដងវិថីនៃព្រៃព្រឹក្សានេតាវ៉ាសិនបងប្អូនហើយតាមដងវិថីតាមមាត់ថ្នល់របស់យើងក៏គ្មានអីច្រើនទេមានតែដើមដូងប្រេងមានតែវាលស្រែវាលស្រូវជាមួយនឹងគោអញ្ចឹងណាបងប្អូនហើយកន្លែងនេះថតសុកសុកស្រាប់តែជួបប្រទះជាមួយនឹងលោកតាសង្ហាម្នាក់ដំបងឡើយខ្ញុំគិតថាចង់ចេះទៅសម្ភាសគាត់ដែរប៉ុន្តែខ្ញុំអត់ហ៊ានទេ ខ្លាញ់និយាយគ្នាអត់ដឹងរឿងខ្ញុំនិយាយភាសាកដាលគាត់និយាយភាសាតាយអញ្ចឹងណាបងប្អូនអញ្ចឹងទៅក៏សម្រេចចិត្តតែជិះហួសទៅតែម្ដងទៅជិះហួសបានតែបន្តិចទេបងប្អូនមកដល់ចំណុចនេះប្រពន្ធខ្ញុំក៏កលេចទៅឃើញដើមតាគៀបក្តាមមួយដើមយ៉ាងធំយ៉ាងសម្បើមតែម្ដងណាបងប្អូនចំពេលហ្នឹងអាមនុស្សកំពុងតែតងុនឃ្លានតារបស់អញ្ចឹងទៀតត្រូវប៉ាន់តែម្ដងហើយបើនិយាយរួមទៅផ្លែតាគៀបក្តាមនេះគឺខាន់ហូបជាយូរឆ្នាំដែរហើយបងប្អូនដូចជា4 5ឆ្នាំដែរហើយហើយនៅខាងស្រុករបស់បងប្អូនដែលកំពុងតែទស្សនាវីដេអូមុនហ្នឹងតែគេហៅអីដែរប៉ុន្តែបើនៅខាងខ្ញុំវិញគេហៅផ្លែតាគៀបក្តាមណាបងប្អូនខ្ញុំមិនទាន់តែបានចុះពីលើម៉ូតូស្រួលបួលផងគេចុះទៅបានមុនឈរចរិញចកែចង្អុលថាបងបេះអានេះបងបេះអានោះបាទដើមវារៀងធំដែរបងប្អូនក៏ប៉ុន្តែវាមិនសូវជាមានផ្លែហើយផ្លែវាក៏មិនសូវជាធំធាត់ល្អប្រហែលទេផ្លែទូចទូចហើយនិយាយវាថាស្ដាយនោះស្ដាយបានបុកមកពីផ្ទះពូរសារតែអត់មានកម្រងទុកហើយបើនិយាយពីផលប្រយោជន៍របស់ផ្លែតាគៀបក្តាមនេះវិញគឺវាមានប្រយោជន៍ខ្លាំងមែនទែនបងប្អូនយើងអាចយកទៅស្លជំនួសម្ជូរបានហើយបើសិនជាយើងត្រូវការទឹកជ្រលក់អីក៏យើងអាចយកទៅធ្វើទឹកជ្រលក់បានដែរបងប្អូនកាលពីក្មេងៗខ្ញុំចូលចិត្តយកទៅធ្វើទឹកជ្រលក់ជ្រលក់ជាមួយត្រីអាំងត្រីចៀនអញ្ចឹងណាបងប្អូនពេលដែលយើងបានមកអញ្ចឹងយើងដាក់ត្រាំជាមួយនឹងទឹកធម្មតាក៏បានឬក៏យកទៅដាក់ជាមួយទឹកដាំក៏បានដែរប៉ុន្តែយើងលាយគ្រឿងវាក្នុងនឹងស្រេចស្រេចមកណាបងប្អូនដូចជាអំបិលស្ករប៊ីចេងអញ្ចឹងទៅអាស្រ័យនៅលើបងប្អូនចូលចិត្តហើយយើងក៏អាចបន្ថែមជាមួយនឹងម្ទេសខ្ចី4 10គ្រាប់ក៏បានដែរនិយាយទៅបើសិនជាបានត្រីតែងទុនរស់ស្រស់ស្រស់យកមកដាក់អាំងឲ្យស្រក់ខ្លាញ់ឈឺឈឺណាបងប្អូនគ្រាន់តែនឹកឃើញក៏លេបទឹកមាត់ដែរបងប្អូនអើយឃើញផ្លែតាគៀបក្តាមអញ្ចឹងខ្ញុំក៏នឹកឃើញកាលពីខ្ញុំនៅវ័យកុមារណាបងប្អូនអូវ័យសិតវ័យកុមារកាលពីនៅក្មេងណាបងប្អូនថាមួយថ្ងៃមួយថ្ងៃគឺមិនដែលចេះនៅផ្ទះទេបងប្អូនដើរទៅនេះដើរទៅនោះបេះនេះបេះនេះហូបរាល់តែថ្ងៃមិនដែលចេះថានៅផ្ទះឲ្យបានជាប់1ម៉ោង2ម៉ោងអ្មេចទេព្រលឹមឡើងបាត់បាត់ហើយល្ងាចឡើងមិនចូលផ្ទះថ្ងៃណាខ្លះទៅម៉ាក់ដេញតាមវាយទៅដល់កន្លែងលេងហ្នឹងឯងបើនិយាយទៅបើសិនជាវិលត្រឡប់ទៅរកអង្ការពីនៅក្មេងវិញបានខ្ញុំចង់ទៅនៅក្មេងវិញណាបងប្អូនដើរទៅលេងមិនដែលចេះខ្វល់អីទេមិនដែលចេះគិតច្រើនដឹងតែពីរឿងរៀនមកពីរៀនវិញដោះកៅអៅកវត្តចោលដើរលេងដល់ទៅពេលចាប់ធំឡើងដឹងក្តីមកអូនិយាយពីរឿងមកពីណាពីណីទេបងប្អូនហើយចឹងមិនថានៅវ័យកុមារសប្បាយជាងពេលធំណាបងប្អូនហើយមូលហេតុដែលខ្ញុំបានរៀបរាប់ឲ្យបងប្អូនបានស្ដាប់ក៏ដោយសារតែតាគៀបក្តាមមួយដើមនេះឯងធ្វើឲ្យខ្ញុំនឹកឃើញអនុស្សាវរីយ៍កាលពីនៅក្មេងដាច់បាយដាច់ទឹកមួយថ្ងៃមួយថ្ងៃនៅតែលើដើមឈើបេះនេះបេះនោះហូបហើយបើនិយាយឲ្យចំទៅពីមុនមកវាមិនសូវជាខ្វះផ្លែឈើព្រៃហូបបណ្ដាឥឡូវមិនបាញ់និយាយស្រុកភូមិខ្ញុំពីមុនមកសម្បូរណាស់ផ្លែឈើព្រៃហូបបណ្ដាឥឡូវមិនបាច់ទៅមើលទេគេដកដើមឈើឈូសឆាយចេញអស់ឥឡូវយកយកផ្ទះយកមកដាំវិញមូលហេតុគ្រប់យ៉ាងមកពីដើមតាគៀបក្តាមនឹងឯងមកដាំធ្វើឲ្យខ្ញុំនឹកឃើញដល់រឿងកំសត់ចាត់ល្វីងរបស់ខ្ញុំកាលពីវ័យកុមារបាទឥឡូវកុំរៀបរាប់ច្រើនពេកវីដេអូយើងក៏ចិត្តមកដល់ទីបញ្ចប់ហើយសរុបសេចក្តីនៃការបេះរបស់ខ្ញុំអស់រយៈពេលកន្លះម៉ោងកន្លងមកគឺបានត្រឹមតែមួយដៃទេបងប្អូនហើយមុននឹងត្រឡប់ទៅផ្ទះវិញក៏បានឲ្យបងប្អូនបានមើលពីទេសភាពវាលស្រែវាលស្រូវហើយមកអស់ចិត្តខ្លាចបងប្អូនយល់ច្រឡំថាខ្ញុំនៅខ្មែរតាមពិតមែនទេបងប្អូនគឺខ្ញុំនៅថៃទេណាបាទអញ្ចឹងវីដេអូរបស់យើងក៏បានមកដល់ទីបញ្ចប់ហើយបងប្អូនអរគុណច្រើនមែនទែនសម្រាប់ការទស្សនាវីដេអូមួយនេះហើយសូមជួបគ្នាជាមួយនឹងវីដេអូក្រោយបើមានអ្វីប្លែកៗខ្ញុំនឹងថតឲ្យបងប្អូនបានទស្សនាbye bye.